tiếng ơi xa mất kia tiếng ơi chia tia ai trao gia chiết na chăm ra na rong rương tiếng ơi chia trống nhiên xa quá prong priet ai dai prong na lu បាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងប្រចាំទីក្រុងឡូវែលរដ្ឋម៉ាស៊ីឈូសេតផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីទៅម៉ោង 9:00យប់ខ្ញុំបាទវ៉ែនវឌ្ឍនាខ្ញុំបាទថោស្ទីវិនលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី30ខែមេសាគ្រិស្តសករាជ2012ព័ត៌មានជាតិ ព័ត៌មានអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកថោងស្ទីវិននាទីកំណាប់ជាមួយអ្នកគ្រូផាណាបតសម្ភារជាមួយមេធាវីលូសហាស្កាល់និងវេទិកាមតិប្រជាពលរដ្ឋលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងដោយតទៅបាទហើយនៅក្នុងនាទីនេះដែរខ្ញុំសូមជូន ឱកាសនេះដល់លោកស្ទីវិនថោងដើម្បីអានព័ត៌មានដំបូងបាទសូមអរគុណបាទខ្ញុំបាទទៅថោងស្ទីវិនក្នុងថ្ងៃនេះសូមអរគុណនឹងមានកិត្តិយសបានមកចូលរួមក្នុងកម្មវិធីទូរទស្សន៍សម្ដីខ្មែរម្ដងទៀតខ្ញុំបាទសូមជូនព័ត៌មានដំបូងដែលតាក់ទិនទៅនឹងជប៉ុនផ្ដល់ការគាំទ្រយ៉ាងខ្លាំងដល់ប្រទេសនៅក្នុងតំបន់ទន្លេមេគង្គបាទ ព័ត៌មាននេះជាដកស្រង់ចេញពីវិទ្យុអាស៊ីសេរីដែលមានព័ត៌មានផ្ទុះដាដោយតទៅជប៉ុនផ្ដល់ការគាំទ្រយ៉ាងខ្លាំងដល់ប្រទេសក្នុងតំបន់ទន្លេមេគង្គនាយកអចាំទៅនយោបាយរបស់ជប៉ុនគឺនយោបាយសេដ្ឋកិច្ចជប៉ុនបានដាក់ផលប្រយោជន៍សេដ្ឋកិច្ចជាចម្បងហើយតំបន់ទន្លេមេគង្គទាំង 5 ប្រទេសហ្នឹងគឺដែលហៅថាប្រដាក់ឈិននេតវើកឬក៏ប្រដាក់ឈិនបេស 1 ដែលជាទីតាំងនៃការផលិតប្រទេសជប៉ុននៅសប្តាហ៍នេះបានប្រកាសសន្យាផ្តល់ថវិកាដល់ប្រទេសស្ថិតក្នុងតំបន់ទន្លេមេគង្គ 5 គឺប្រទេសកម្ពុជាប្រទេសឡាវប្រទេសថៃភូមាវៀតណាមដែលមានចំនួនទឹកប្រាក់ 7,904,000 ដុល្លារសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្នុងតំបន់ទន្លេមេគង្គដែលមានពលរដ្ឋជាច្រើនរយលាននាក់តែក្រុម តែក្រុមអភិវឌ្ឍន៍សេដ្ឋកិច្ចនៅតំបន់ទន្លេមេគង្គដែលមានពលរដ្ឋជាច្រើនរយលាននាក់តែក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាការពង្រឹងឥទ្ធិពលជប៉ុននៅតំបន់ដែលមានកំណើនឥទ្ធិពលចិននោះក៏ជារឿងមួយផ្នែកដែរលោកឈៀងវណ្ណារិទ្ធនាយកប្រតិបត្តិនៃវិទ្យាស្ថានកម្ពុជាដើម្បីសេដ្ឋកិច្ចសហប្រតិបត្តិការនិងសន្តិភាពបានថ្លែង ថាទូនីតិរបស់ជប៉ុននៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានការកើនឡើងជាពិសេសនៅក្នុងតំបន់ទន្លេមេគង្គដែលជាតំបន់ក្រីក្រជាងគេនៅក្នុងប្លុកអាស៊ានដូច្នេះជំនួយជប៉ុនគឺភ្ជាប់បណ្ដាញសេដ្ឋកិច្ចក្នុងតំបន់ដែលធ្វើឲ្យមានតុល្យភាពនិងឥទ្ធិពលជាមួយចិនផងដែរនេះជាសញ្ញាមួយដែលយើងយល់ថាជប៉ុនមានការព្រួយបារម្ភច្រើនទាក់ទងទៅនឹងការកើនឡើងនៃឥទ្ធិពលចិន នៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះជាពិសេសនៅក្នុងតំបន់ទន្លេមេគង្គតែម្ដងដូច្នេះការចូលរួមដល់នៃជប៉ុនគឺដើម្បីជំរុញឲ្យមានតុល្យភាពផ្នែកយុទ្ធសាស្ត្រក៏ដូចជាសេដ្ឋកិច្ចនៅក្នុងតំបន់នឹងដែរព្រោះជប៉ុនឲ្យតម្លៃក្នុងតំបន់ទន្លេមេគង្គមានកម្រិតខ្ពស់ជាងតំបន់ផ្សេងៗទៀតនៅក្នុងអាស៊ីប៉ាស៊ីហ្វិកយើងនេះលោកឈៀងវណ្ណរិទ្ធថ្លែងថាគម្រោងរបស់ជប៉ុនមើលទៅគឺដើម្បីធ្វើឲ
tuần lê mê công
ធ្វើឲ្យមានការរីកចម្រើនអាចដើរតួនាទីសម្រាប់នៅសហគមន៍សេដ្ឋកិច្ចអាស៊ានភ្ជាប់បណ្ដាញផ្លូវថ្នល់ទៅនឹងតំបន់ទន្លេមេគង្គជាដើមជប៉ុនក៏ជួយផ្នែកធនធានមនុស្សហើយនៅផ្នែកបរិស្ថានជាដើមដែរនិយាយឲ្យចំទៅនយោបាយជប៉ុនគឺជានយោបាយសេដ្ឋកិច្ចជប៉ុនដាក់ផលប្រយោជន៍សេដ្ឋកិច្ចជាចម្បងហើយតំបន់ទន្លេមេគង្គ 5ប្រទេសហ្នឹងគឺជាប្រដាក់ឈិននេតវើករឺក៏ប្រដាក់ឈិនបេសមួយដែលជាទីតាំងនៃការផលិត លោក វណ្ណរិទ្ធបានបន្ថែមទៀតថាជប៉ុនអាចពង្រីកចង្វាក់ផលិតកម្មទៅបណ្ដាប្រទេសផ្សេងៗទៀតដូចជាប្រទេសភូមាដែលមានសក្តានុពលភាពនិងភ្ជាប់ពាណិជ្ជកម្មជាមួយតំបន់ផងដែរដោយសារជប៉ុនត្រូវការទីផ្សារដែលដើម្បីនាំនៅផលិតផលបច្ចេកវិទ្យាក៏ដូចជាគ្រឿងម៉ាស៊ីនរថយន្តជាដើមក្រៅពីសម្លឹងឃើញធនធានដ៏សម្បូរបែបនៅក្នុងតំបន់ទន្លេមេគង្គ ដែលអាចគ្រប់គងវត្ថុធាតុដើមដល់រោងចក្រជប៉ុននោះលោករីឆាដក្រូនីងនាយកដ្ឋានវិធីកម្មកិច្ចការតំបន់អាស៊ីអាគ្នេយ៍នៃអង្គការស្រាវជ្រាវគោលនយោបាយមួយនៅក្នុងរដ្ឋធានី Washington ដែលហៅថា Stimson Center បានថ្លែងប្រាប់ VOA ថាប្រទេសជប៉ុនព្យាយាមផ្សារភ្ជាប់ជាមួយប្រទេសក្នុងតំបន់ទន្លេមេគង្គនិង Asian ឡើង វិញទាំងសេដ្ឋកិច្ចនយោបាយ នឹងជាការប្រជែងឥទ្ធិពលនៃប្រទេសចិនផងដែរក្រោយពីជប៉ុនបានឃើញកំណើនឥទ្ធិពលចិនខ្លាំងកន្លងនេះព័ត៌មានទី1នៅពេលនេះសូមជួបតែម្ដងបាទមានការប៉ះទង្គិចគ្នាដោយអាវុធមួយរវាងទាហានខ្មែរនិងថៃដែលការពារព្រំដែនទឹកដីនៃស្រុកជොមខ្សានខេត្តព្រះវិហារជាប់នឹងព្រំដែនខេត្ត អូបនរបស់ថៃកាលពីវេលាថ្ងៃត្រង់ថ្ងៃអាទិត្យទី29ខែមេសាការប៉ះទង្គិចគ្នាដោយអាវុធនោះមានរយៈពេល 10 នាទីនៅចម្ងាយប្រមាណ 2 គីឡូម៉ែត្រភាគខាងលិចច្រកព្រំដែនអានសេះនិងភាគខាងត្បូងឈៀងខាងកើតចម្ងាយប្រមាណជាង 30 គីឡូម៉ែត្រពីតំបន់ព្រះវិហារប្រភពពីកងទាហានខ្មែរមួយរូបនៅតំបន់ប្រតិបត្តិការសឹកខេត្តព្រះវិហារ ដែលប្រចាំការនៅតំបន់នោះបានឲ្យដឹងថាការប៉ះទង្គិចគ្នាដោយអាវុធនោះបានកើតឡើងនៅពេលដែលកងការពារព្រំដែនខ្មែរចំនួន 7 នាក់បានដើរល្បាតតាមបន្ទាត់ព្រំដែនដើម្បីរារាំងសកម្មភាពប្រជាពលរដ្ឋខ្មែរមួយចំនួនកុំឲ្យលួចឆ្លងដែនចូលទៅកាប់ឈើខុសច្បាប់ក្នុងទឹកដីថៃប្រពន្ធព័ត៌មានរដាលបានឲ្យដឹងទៀតថាទាហានខ្មែរម្នាក់រងរបួសក៏ប៉ុន្តែគេមិនទាន់ដឹងច្បាស់ថា ទាហានថៃរងរបួសចំនួនប្រមាណអ្នកដែរនោះទេទោះជាយ៉ាងណាក្តីមន្ត្រីយោធាខ្មែរសំខាន់ជាច្រើនរូបដែលមានតួនាទីគ្រប់គ្រងតាមបន្ទាត់ព្រំដែនទីនោះបានព្យាយាមមិនបង្ហើបឲ្យដឹងព័ត៌មាននេះទេកាលពីរសៀលថ្ងៃអាទិត្យទី23ខែមេសាឆ្នាំ2012នេះបាទហើយខ្ញុំសូមជូននាទីនេះដល់លោកស្តីវិនថោងអានព័ត៌មានបន្តទៅទៀតបាទសូមអរគុណ បាទខ្ញុំបាទសូមជូនព័ត៌មានមួយថ្មីមួយទៀតដែលខ្ញុំបាទដកស្រង់ចេញពីទស្សនាវដ្ដីអ្នកសេដ្ឋកិច្ចដែលយើងថាទីអេកូណូមីស្ម៉ាហ្គាស៊ីនតេតិនតឹងនឹងបញ្ហាមហិច្ឆតារបស់ប្រទេសចិនមកលើផ្ទៃសមុទ្រនៅឈូងសមុទ្រនៃប្រទេសចិនបាទខ្ញុំបាទសូមជម្រាបថាអស់លោកលោកស្រីក៏បានធ្លាប់ទស្សនានៅព័ត៌មានរបស់អាមេរិកាំងពី CNN ក្នុងពី 3 ដល់ទឹកមុនដែលគេផ្សាយពីរឿងប្រទេសចិនវាទីកងទ័ព នៅតាមសមុទ្រនោះដែរដូច្នេះខ្ញុំបាទសូមជូនព័ត៌មានដោយតទៅតាមទស្សនាវដ្ដីដែលខ្ញុំបាទពោលខាងលើបាទបាទមុននឹងខ្ញុំបាទចូលទៅដល់ ព័ត៌មានដែលខ្ញុំនិយាយពីប្រទេសចិននេះខ្ញុំបាទសូមកែតម្រូវនៅព័ត៌មានពីអាទិត្យមុនដែលខ្ញុំបាទបានផ្សាយជូនពីកាសែត Boston Globe តទៅទៅនឹងការប្រើ EBT Food Stamp Card ដែលខ្ញុំបាទបាននិយាយពីអាទិត្យមុននេះខ្ញុំបាទសូមកែតម្រូវបន្តិចព្រោះថាខ្ញុំបាទបានផ្សាយថាលោក Louis ដែលគាត់ជាម្ចាស់ហាងនៅទីក្រុងលួន លានជាតិ submarine ដែលអាចបាញ់កំជ្រួចចេញពីក្នុងទឹកបាននោះគឺមានចំនួនតែ 3 គ្រឿងទេចំណែកសារ៉ូអាមដែលហោះទម្លាក់គ្រាប់បែកធុនធំមានចំនួនសរុប 132 គ្រឿងប្រៀបធៀបទៅនឹងសារ៉ូអាមរិកដែលមាន
ប្រទេសចិនមានសរុបចំនួនតាមប្រភពព័ត៌មានទេសនាបដិដដែលបានឲ្យដឹងថាបង្កើនថាវិការនិងបង្កើតកងទ័ពនិងវិវត្តតាមប្រមាណនោះគឺប្រទេសធ្វើអន្តរាគមន៍នៅក្នុងជំនួសរវាងកោះគឺជាដំបូងសម្បត្តិចិនសូមបញ្ជាក់បញ្ជូនយន្តហោះ២គ្រឿងផ្ទុកដោយអាវុធនិងយោធាមកកោះតៃវ៉ាន់ក្នុងគោលបំណងធ្វើអន្តរាគមន៍ក្នុងរបងបាញ់កំជ្រួចនៅតំបន់ចិនកោះចិនតៃវ៉ាន់នោះ ចាប់តាំងពីឆ្នាំ2007កន្លងមកប្រទេសចិនបានសម្រេចនៅតំបន់កោះតៃវ៉ាន់និងរំពឹងទុកថានៅក្នុងឆ្នាំ2020ប្រទេសចិននឹងចាប់ផ្ដើមមានលទ្ធភាពគ្រប់គ្រងបន្ទាត់ខ្សែផ្ទៃទឹកខាងជើងនៃកោះតៃវ៉ាន់ចុះមកដល់សមុទ្រហ្វីលីពីននិងកោះប៊ូនីយ៉ូនៅត្រង់តំបន់ប្រទេសម៉ាឡេស៊ីនិងប្រទេសឥណ្ឌូនេស៊ីសូមអរសូមជម្រាបថានេះជាព័ត៌មាន ដែលCNN បានចុះផ្សាយផងដែរហើយខ្ញុំបាទគិតថាវាមានសារៈសំខាន់ដែលបងប្អូនយើងគួរដឹងព័ត៌មានអន្តរជាតិផងដែរដូច្នេះខ្ញុំបាទសូមបញ្ចប់នៅព័ត៌មានអន្តរជាតិនិងព័ត៌មាននៅក្នុង Global តាមប៉ុណ្ណេះបាទសូមអរគុណបាទអរគុណលោកThong Steven បាទហើយខ្ញុំមានព័ត៌មានសង្ខេបមួយដែលកើតឡើងនៅក្នុងសហរដ្ឋអាមេរិកគឺនៅក្នុងទីក្រុងញូវយ៉ក ព័ត៌មាននេះគឺគេផ្សាយនៅតាមប្រព័ន្ធCNN បាទហើយព័ត៌មាននេះគឺនិយាយអំពីការកឡាប់ឡានកាលពីម្សិលមិញនេះគឺ SUV មួយបានកឡាប់នៅទីកន្លែងមួយគឺនៅលើហាយវ៉េនៅជិតប្រុងសួនសាត់ប្រុងនៅញូវយ៉កបាទហើយមនុស្សចំនួន 7 នាក់បានបាត់បង់ជីវិតហើយនៅក្នុងនោះក៏មានក្មេង3នាក់ផងដែរបាទ រីឯនៅប្រទេសអង់គ្លេសវិញគឺកីឡាអូឡាំពិកគឺសាមមើកីឡាអូឡាំពិកហ្គេមនឹងចាប់ផ្ដើមនៅសាមមើនេះបាទហើយប្រទេសអង់គ្លេសដើម្បីការពារកុំឲ្យមានការវាយប្រហារដោយភេរវជនប្រទេសអង់គ្លេសបានសម្រេចចិត្តថាដាក់គ្រឿងសពាវុធគឺកំជ្រួចនៅលើដំបូលផ្ទះប្រជាពលរដ្ឋធម្មតាដើម្បីការពារក្រែងមានការវាយប្រហារពី សំណាក់ភេរវជនបាទហើយបន្ទាប់តទៅនេះខ្ញុំមានព័ត៌មានមួយទៀតដែលជាព័ត៌មានសំខាន់ដែលកើតឡើងកាលពីថ្ងៃប្រហ័សសប្តាហ៍កន្លងទៅនៅក្នុងប្រទេសកម្ពុជានៅក្នុងហេតុការណ៍នោះគឺមានការធ្វើឃាតមួយចំពោះលោកឈុតវិធីដែលជាសកម្មជនការពារព្រៃឈើនៅក្នុងប្រទេសកម្ពុជាហើយហេតុការណ៍នោះបានកើត ឡើងនៅក្នុងខេត្តកោះកុងបាទហើយខ្ញុំសូមអានព័ត៌មានសង្ខេបនេះហើយនៅក្នុងបន្ទាប់ពីព័ត៌មានសង្ខេបនេះយើងខ្ញុំបានធ្វើជាវីដេអូរាយការណ៍មួយដែលដកស្រង់ចេញពីគេហទំព័រ ស៊ើបអង្កេតពីអង្គការការពារសិទ្ធិមនុស្សលីកាដូនៅខេត្តកោះកុងបានឲ្យដឹងបន្ថែមខ្លះអំពីដើមហេតុដែលនាំទៅដល់ការធ្វើឃាតលើលោកឈុតវុធីសកម្មជនការពារព្រៃឈើកម្ពុជាកាលពីថ្ងៃពុធទី26ខែមេសានោះបានលោកអិនគុងជិនមន្ត្រីសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តកោះកុងមានប្រសាសន៍ថាតាមការប្រមូលព័ត៌មានពីសាកសីមួយចំនួន លោកឈុតវុធីបានប្រកែកនឹងមេការក្រុមហ៊ុនចិនមួយដែលមានទីតាំងមិនឆ្ងាយពីកន្លែងកើតហេតុលោកថាមេការជាជនជាតិខ្មែរស្លៀកពាក់ស៊ីវិលបានព្យាយាមទាយករដាប់រក្សាទុករូបភាពក្នុងម៉ាស៊ីនថតរូបពីលោកឈុតវុធីប៉ុន្តែមិនបានសម្រេចក៏ហៅភ្នាក់ងារប្រដាប់អាវុធឲ្យជួយធ្វើអន្តរាគមន៍លោកអិនគុងជិតបន្ថែមថានៅទីបញ្ជាការ PM នៅមិនឆ្ងាយប៉ុន្មាននោះបានសួរអ្នកកាសែតស្រីពីររូបពីកាសែតដឺកម្ពុជាដេលីឈ្មោះផនបុផានិងអូលីសាផ្លុកគី ដែលធ្វើដំណើរជាមួយលោកឈុតវិធីប៉ុន្តែពុំបានផ្ដល់ចម្លើយច្បាស់លាស់ទេតាមការបញ្ជាក់ពីមន្ត្រីការពារសិទ្ធិមនុស្សលីកាដូរូបនេះកន្លែងកើតហេតុស្ថិតនៅប្រមាណ 5 គីឡូម៉ែត្រពីទីតាំងកងកម្លាំងប្រដាប់អាវុធមានទីហាននិង PM ហើយផ្លូវរថយន្តរបស់លោកឈុតវិធីធ្វើដំណើរលើផ្លូវសាធារណៈដែលឥតមានការហាមឃាត់ ក្រុមភ្នាក់ងារសម្បត្តិកិច្ចដែលបានទៅដល់កន្លែងប្រមូលបានកំភ្លើងខ្លីប្រភេទ PA មួយដើមមានគ្រាប់9គ្រាប់
នៅនឹងខ្លួនលោកឈុតវិធីតាមអត្ថបទរបស់ The Cambodia Daily ចេញផ្សាយថ្ងៃសៅរ៍ម្សិលមិញនោះស្ត្រីអ្នកកសែត The Cambodia Daily ពីរនាក់គឺកញ្ញាផនបុផាអាយុ27ឆ្នាំនិងកញ្ញាផ្លុកឃីជួនជាតិកាណាដាអាយុ27ឆ្នាំបានរួមដំណើរជាមួយលោកឈុតវិធីបាននៅពេលធ្វើដំណើរដល់ចំណុចកើតហេតុនៅជិតខ្ទមតាមផ្លូវក្រាលគ្រួហម លោកឈុតវិធីនឹងស្ត្រីអ្នកកសែតបានចុះពីឡានថតរូបវ៉មាសដែលគេនៅជិតផ្ទះដែលគោនៅជិតផ្ទះខ្ទមមួយប៉ុន្តែនៅពេលនោះមានបរិមាណអ្នកពាក់អាវយឺតដៃខ្លីខ្មៅលាយខៀវមកប្រាប់គាត់ឲ្យឈប់ថតហើយដេញគាត់ឲ្យចាកចិញ្ចិញពីតំបន់នោះបាទស្ថានភាពតានតឹងហើយស្ត្រីអ្នកកសែតទាំងពីរដែលបានសម្ភារអ្នកភូមិអំពីវ៉មាសក៏បានសម្រេចចិត្តវិលត្រឡប់មកកាន់ឡានដែលចតលើផ្លូវគ្រួសក្រហម នៅពេលមកដល់ឡានលោកឈុតវិធីបានជជែកជាមួយនឹងទាហានដែលស្លៀកខោអាវប៉ារ៉ារបស់អាមេរិកខណៈដែលមានបរិមាណអ្នកទៀតស្លៀកពាក់ស៊ីវិលក៏បានជួយជាមួយនឹងលោកឈុតវិធីដែរបាទនៅពេលនោះទាហានស្លៀកពាក់ប៉ារ៉ាដែលមិនបានប្រាប់ពីអត្តសញ្ញាណខ្លួនឯងបានប្រាប់លោកឈុតវិធីនឹងស្ត្រីអ្នកកសែតពីរនាក់នោះមិនឲ្យចាកចេញពីតំបន់ឡើយរហូតដល់មានការអនុញ្ញាតពីមេរបស់គេ ប៉ុន្តែទាហាននោះមិនបានប្រាប់ថាមេឬថ្នាក់លើគេជានរណាទេហើយក៏មិនដឹងពេលណាទើបមេនោះមកដែរទាហាននោះបានរៀបរៀងមិនអោយលោកឈុតវិធីចូលក្នុងឡានឡើយបើទោះបីជាស្ត្រីអ្នកកសែតបានស្នើសុំទៅកាន់ទាហានដើម្បីចាកចេញជាមួយលោកវុធីពីតំបន់នោះក៏ដោយបានមួយសន្ទុះក្រោយមកមានបរិសុទ្ធ៣នាក់បានជិះម៉ូតូ២គ្រឿងមកដល់កន្លែងកើតហេតុបរិសុទ្ធ២នាក់នោះម្នាក់ស្លៀកសំលៀកបំពាក់ប៉ៃអឹមនិងម្នាក់ទៀត ស្លៀកខោអាវទាហានព្រមទាំងពាក់ម៉ាស់បិទមាត់ផងដែរបរិសុទ្ធទាំង៣នាក់ដែលពីរនាក់ជាប៉ៃអឹមនិងម្នាក់ជាទាហានមានកំភ្លើងអាកា-47កាន់គ្រប់ដៃហើយទាហានម្នាក់ដែលពាក់ម៉ាស់បិទមាត់ធំក្លិនស្រាយ៉ាងខ្លាំងក្រុមប៉ៃអឹមនិងទាហានទាំងនោះបានប្រាប់ឲ្យលោកឈុតវិធីទៅជាមួយពួកគេដើម្បីជួយប៉ៃអឹមរបស់គេនៅទីរួមខេត្តកោះកុងហើយក៏បានបណ្ដេញលោកវិធីចេញឲ្យឆ្ងាយពីឡានបាទហើយនៅក្នុងហេតុការណ៍នោះក
ลนุพองได้บาทไอ้บรรทบตอนนี้ขยมบาทหนึ่งสมจะในสายวิดีโอมวยดำใบบังฮาอย่างปีติดอยู่พลัดนี่คือการไปที่จุดตัวตามประกอบอินเทอร์เน็ตระบบวิทยุอาซีเซรัยตามดานในการวิธีสุดได้ลุ้นในเนียงขญาจิติเมตรัยเมติกาพอดำเนินสำหรับทนายประฮวตีมาภัยประมวยเมษารวมเมียนลูกชดวิธีประเทียนองกากาปีทนเทียนทอมเจียตระบาลมนตรีกองริยวัฒน์ฮัตบันสำหรับมนตรีกระทรวงมหาดไทยกัมพูชาหนังไทยปีเพื่อซาปีปัญหาที่เห็นไทยบันสำหรับปวดขมายตามกลุ่มแดนหนึ่งพอดำเนินเซ็งติดจีบันต่อตะเทียนนิคยมบาทยนสมิ้นส่งจูนพอดำเนินปึกดาลูกชดวทีประเทียนองกากาเปียทนเทียนทอมมาเจียตระบาลมนตรีกองรีอวตหัดมันเนี่ยดาลจีนในเยี่ยมระบาดในตีตังกับชื่อมุ้ยในขนมไข่กอกกงบั้นสำหรับในทั้งไงประพอตีมาภัยประมวยเมษากาบั้นประหารนี้ขณะเปลี่ยนได้ลูกหนึ่งเนี่ยกระแสเดอะแคมโบเดียเดลี่จำนวนปีเนี่ยเซิงเตียดบานโจตะกันตีตังกับชื่อมุ้ยกันไหลขนมจำนวนวิลใบคมบักคลองสกมดลใส่มานายกรองการยาลัยกันดาลยุติธรรมในสนองการรัฐานขายกอกกงลูกกุงยานดาบานโจตดอกันลายการให้ในรัสเซียทั้งไอตีมาเผยประมวยเมษาไทยท่าตามการทูตสัมเพียจมวยเนกกระสายเดอะแคมโบเดียเดลีดาบานตือจมวยลูกชดวิธีในขนมขายการนุบานในดังท่าการสลับระบบลูกชดวิธีคือโดยสารตายมนตรีกองรีอาวุธหัดบานบันเตลลูกดาลขมีนอาวุธในขนมไหลนูลายจะเรื่องเวทีนาเวอร์ยินตัดใจอยู่ตอนนี้ไอ้บทเพลงแบบเพียงเนี่ยนี่บอกเบาถ้าส่งโจมเมื่ออะไรที่ตกตึงอยู่ก็วะป่าได้ให้ไปอัมยิมนั่งกินอ้อยโจหรือมอโจปุ่นส่งทอดเอาปุ่นทอดทอดโอ้ไปอัมนั่งเมาเยี่ยมนั่งวะปีนดาวโยกรรมอะไรไว้ถ้าอยากไปแต่ยังเกิดได้ตกเนี่ยตัวยังได้ก็เรียงหมดเอาเยอะตอนก็จอกตัวทอดนอนที่ตัวนี้ก็มีตัวน้องนี่ก็เป็นหมดลางเลยลานติดดอกกรรมอะไรปุ่นบอเตนะครับทางวุฒิหันนั่งตั้งตบบังตั้งเป็นครบเธอหลานกลางนักแนวโน้มเปียกองรีอาวุธหัดเลือบตีประติโลเคนติโตมีนประสาทธามนตรีกองรีอาวุธหัดดาบานสลับนุ่มมีนชมัวธาอันรัตนา
លោកឈុតវុធីជាសកម្មជនការពារព្រៃឈើដែលតែងតែចូលរួមតវ៉ានិងយុទ្ធនាការការពារព្រៃឈើនិងដីធ្លីរបស់ប្រជាពលរដ្ឋ